Tim from Tribun. Rekan permain TV dan Jepu Tumbuh Berada Timur Tetimui ប្រកាសព័ត៌មានជាការប្រកួតជំរុះនៅតាមប្រាក់លានគូសងសឹកដៅញីឈ្មោលការប្រកួតចុងក្រោយគឺអៀងឡៃវ៉ៃអយលីប្រថាំងរបស់បងការប្រកួតបាទនៅប៉ុបហ៊ីនអានបាទតែអៀងឡៃក៏ធ្លាប់មានប្រវត្តិជួចចត់បាទបរិបថារ៉ែគឺបរិបថាវ៉ៃរាប់ដែរឥឡូវនេះបាទបើនិយាយពីប្រវត្តិវ៉ៃនៅទីនេះគឺអ្នកទាំងពីរប៉ះគ្នាម្ដងស្មើបាទកាលនោះមកទឹកប្រាំមួយនាទីបាទវគ្គផ្ដាច់ព្រោះទៅតាមប្រាក់លានដែរបាទឥឡូវនេះបាទ
ៅក្នុងពីរៀងឡៃបាទគាត់សូមលៀបថាហើយក៏ធាក់តុលកាត់ពីធនរៀងឡៃបាទគូក្រោយមើលដាបងប្អូនមើលដាមកហើយបាទប៉ាសដាលីម៉ូម៉ាត់ម្ដាយស្ដាំអត់ដល់ទេបាទពីលៀបថាបាទនៅលៀបថាដែរបងប្អូនមកក្លឹបមានតែ3នាក់ទេបាទលៀបថានេះបាទ2នាក់ទៀតម្នាក់យូយូវាយម្ដងម្នាក់ទៀតអត់ដែរវាយអញ្ចឹងបានន័យថាអូយបាទចាំរត់ហើយចောက်ក៏ចောက်យ៉ាងនេះយ៉ាងយ៉ាងណាគឺសុទ្ធតែជាកំហុសរបស់ពួកជាងទេបាទអញ្ចឹងឥឡូវនេះបាទសូមបាទរូបភាពទៀតទេអូយអូយបាទនេះបាទចောက်មែនទេបាទអញ្ចឹងឥឡូវនេះបាទជុំទី1បាទរកទី1នេះគឺរដ្ឋាបាទកៅឆាយជាងឡៃបាទមួយជាងផុតទៅហើយបាទចង់កិច្ចការការពារបាទកំពុងតែស្រួលបាទជាងទីបាទទៅដល់អ៊ីនឡៃបាទហើយបើស្ដាប់ទៅទីវិញបាទស្វាបង្វាយគឺមិនអនុញ្ញាតឲ្យរលងទៅបាទព្រោះថាការបាទទីគឺជាមាសជាប្រាក់បាទពេលវេលាបាទឥឡូវគឺគាត់បានឡើងទៅកាន់សង្វៀនទាំងពីររូបហើយតែប្រសិទ្ធិអស្ចារ្យទៅដល់ទស្សនិកជនរបស់យើងបាទចំពោះការសម្រេចចិត្តក៏ដូចជាបាទការបំពេញជូនបាទលក្ខណ្ឌនៃការប្រគួតទៅដល់អ្នកទាំងពីរពីព្រោះថាលៀបរដ្ឋាគាត់ត្រូវធ្វើខុសទៅនឹងបទបញ្ជានៃការប្រគួតប្រដាល់គុនខ្មែររបស់យើងបាទអញ្ចឹងឥឡូវនេះបាទសូមបាទលោកអាយ៉ាកណាបាទតបបាទយើងលើកដៃបាទប្រគួតបាទយកឈ្នះចាញ់តែម្ដងអ្នកក៏សូមអធិស្ឋានដល់ទស្សនិករបស់យើងម្ដងទៀតបាទមូលហេតុគឺដោយសារតែកីឡាករធុនអ៊ីនឡៃបាទគាត់មាននៅបញ្ហាបាទកន្លែងគេចាប់ការពីអបាយបាញ់ណាបាទបាទអញ្ចឹងគឺមានធុនក៏ដែរបាទដូច្នេះបាទពីកម្មវិធីបាទជាជាមនឹងនំការសម្រួលបាទដល់កីឡាកររបស់យើងឲ្យមានលទ្ធភាពនៃការប្រកួតបន្តទៀតតែគួរឲ្យសោកស្ដាយក៏កម្លាំងគឺត្រូវបានអត់ខ້ອຍជាច្រើនបាទដូច្នេះគឺមិនអាចប្រកួតលៀមលៀមបានបាទអញ្ចឹងហើយពេលវេលាយើងក៏មានកំណត់ដូចគ្នាដែរដូច្នេះយើងចូលទៅដល់គូមកវ៉ៃនាពេលបន្តិចទៀតដោយផ្ទាល់តែម្ដងតោះឥឡូវនេះបាទឥឡូវនេះបាទសូមប្រកាសជូននៅលទ្ធផលតែម្ដងបាទសូមអបអរសាទរដល់កីឡាករបង្គោលធានធុនអ៊ីនឡាញ